នមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សសម្បដិច្ឆាមិនិសង្សិមោព្រហ្មាចមហាទេវាសព្វេយខាបរាយន្តេព្រហ្មាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមអឧនមោពុទ្ធាយៈវិរៈតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអដ្ឋយោពុទ្ធស្សមេនីមេមៈពុទ្ធស្សស្វាហោមៈសម្បដិច្ឆាមិពេងពេងពៀពៀហាហារឺរឺសម្បដិច្ឆាមិនិសង្សិមោព្រហ្មាចមហាទេវាសព្វេយខាបរាយន្តេព្រហ្មាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមអឧនមោពុទ្ធាយៈវិរៈតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអដ្ឋយោពុទ្ធស្សមេនីមេមៈពុទ្ធស្សស្វាហោមៈសម្បដិច្ឆាមិពេងពេងពៀពៀហាហារឺរឺសម្បដិច្ឆាមិនិសង្សិមោព្រហ្មាចមហាទេវាសព្វេយខាបរាយន្តេព្រហ្មាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមអឧនមោពុទ្ធាយៈវិរៈតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអដ្ឋយោពុទ្ធស្សមេនីមេមៈពុទ្ធស្សស្វាហោមៈសម្បដិច្ឆាមិពេងពេងពៀពៀហាហារឺរឺសម្បដិច្ឆាមិនិសង្សិមោព្រហ្មាចមហាទេវាសព្វេយខាបរាយន្តេព្រហ្មាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមអឧនមោពុទ្ធាយៈវិរៈតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអដ្ឋយោពុទ្ធស្សមេនីមេមៈពុទ្ធស្ស
ស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហាឬឬសម្បតិឆាមិនិសង្ខសមោព្រមាចមហាទេវាសប្បេយខាបរាយន្តេព្រមាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមេអអុនមោពុទ្ធាយៈវិរតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអត្ថយោពុទ្ធាសៈមេនីមេមៈពុទ្ធាសៈស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហាឬឬសម្បតិឆាមិនិសង្ខសមោព្រមាចមហាទេវាសប្បេយខាបរាយន្តេព្រមាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមេអអុនមោពុទ្ធាយៈវិរតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអត្ថយោពុទ្ធាសៈមេនីមេមៈពុទ្ធាសៈស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហាឬឬសម្បតិឆាមិនិសង្ខសមោព្រមមាចមហាទេវាសប្បេយខាបរាយន្តេព្រមមាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមេអុនមោពុទ្ធាយៈវិរតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអត្ថយោពុទ្ធាសៈមេនីមេមៈពុទ្ធាសៈស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហាឬឬសម្បតិឆាមិនិសង្ខសមោព្រមមាចមហាទេវាសប្បេយខាបរាយន្តេព្រមមាចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពាហុហតេពុទ្ធមេអុនមោពុទ្ធាយៈវិរតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអត្ថយោពុទ្ធាសៈមេនីមេមៈពុទ្ធាសៈស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហាឬឬ
សម្បតិឆាមិនិសង្ខសមោព្រមមេចមហាទេវាសប្បេយខាបរាយន្តេព្រមមេចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពិហុហតេពុទ្ធមេអុនមោពុទ្ធាយៈវិរៈតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអដ្ឋយោពុទ្ធាសៈមេនីមេមៈពុទ្ធាសៈស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហារឺរឺសម្បតិឆាមិនិសង្ខសមោព្រមមេចមហាទេវាសប្បេយខាបរាយន្តេព្រមមេចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពិហុហតេពុទ្ធមេអុនមោពុទ្ធាយៈវិរៈតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអដ្ឋយោពុទ្ធាសៈមេនីមេមៈពុទ្ធាសៈស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហារឺរឺសម្បតិឆាមិនិសង្ខសមោព្រមមេចមហាទេវាសប្បេយខាបរាយន្តេព្រមមេចមហាទេវាអភិលាភាភវន្តមេមហាបញ្ញោមហាលាភោភវន្តមេមិទេពិហុហតេពុទ្ធមេអុនមោពុទ្ធាយៈវិរៈតយោវិរៈកោនីយังវិរៈហង្សាវិរៈហង្សីវិរៈទាសាវិរៈទាសីវិរៈអដ្ឋយោពុទ្ធាសៈមេនីមេមៈពុទ្ធាសៈស្វាហោមៈសម្បតិឆាមិពេងពេងពៀពៀហាហារឺរឺ